នខ្ញុំទៅអួតមិត្តភក្តិគេថាគេញ៉ាំពងមាន់កូនស្រាប់តែមិត្តភក្តិគេសួរថាហេតុអីបានអ្នកឯងស៊ីកូនមាន់អូខ្ញុំនិយាយមែនណាបងប្អូនហួសចិត្តកូនខ្ញុំហ្មងហេតុហ្នឹងគឺដោយសារតារឿងពងទាកូនហ្នឹងហ្មងដោយសារពួកខ្ញុំមើលវីដេអូគេទៅគេញ៉ាំពងទាកូនហើយក៏មើលទាំងអស់គ្នាហើយកូនខ្ញុំចូលចិត្តណាពងមាន់កូនពងទាកូនតាទៅស្រុកខ្មែរក៏ចឹងដែរអូយញ៉ាំសិតតែយកមកដាក់ក្បែរខ្លួនខ្លាចញ៉ាំអត់គ្រាន់ហើយពេលគេមើលវីដេអូទៅដូចតែយើងដែរមានអារម្មណ៍ថាឃ្លានចង់ញ៉ាំអញ្ចឹងក៏ប្រាប់ខ្ញុំថាចង់ញ៉ាំពងទាកូនប៉ុន្តែនៅខាងខ្ញុំនេះអត់មានពងទាកូនទេបងប្អូនហើយមានតែពងមាន់កូនពងទាកូនមានប៉ុន្តែគេយកមកយូរថ្ងៃយើងខ្លាចខូចខ្លាចធំក្លិនខ្លាចរបៀបដូចវាអត់ឆ្ងាញ់ណាប៉ុន្តែបើពងមាន់កូនគឺយកមកភ្លាមហើយទិញនេះខែតកូនចង់ញ៉ាំទិញឡើង2ជុងបងប្អូនហើយរាប់ច្រឡំស្មាត់តែមួយជុង24ណាមានណាមួយជុង30ដល់ទិញពី2ជុងឡើងដល់60ឯណោះដល់ពេលចឹងទៅគោថាដាក់ស្ងោឲ្យកូនហើយតាមពិតទៅកូនខ្ញុំអត់ទាន់បានញ៉ាំទេដោយសារតែខ្ញុំទិញអត់ទាន់បានណោះប៉ុន្តែគេយកអារឿងហ្នឹងទៅសួរមិត្តភក្តិគេថាចូលចិត្តញ៉ាំពងទាកូនអត់របៀបគេចូលចង់សួរថាចូលចិត្តញ៉ាំពងទាកូនណាហើយអាគាំងវាថាស៊ីពងទាកូនស្អីវាមិនស្គាល់ផងហ្នឹងហើយវាសួរថាអ្នកឯងស៊ីកូនមាន់តែវាថាហ្នឹងឯងស៊ីកូនមាន់នៅក្នុងពងទាកូនអូខ្ញុំមិនដឹងថាកូនខ្ញុំរៀបរាប់អីខ្លះទេពេលខ្ញុំទៅយកកូនពីសាលាគេមកប្រាប់ខ្ញុំថាម៉ាក់មិត្តភក្តិគេអត់ចេះស៊ីអាពងទាកូនហ្នឹងទេគេប្រាប់ថាអាពងទាកូនហ្នឹងវា stinky វាអត់ឆ្ងាញ់វាអត់ល្អអីចឹងខ្ញុំមិនទៅយល់ទេគេមកប្រាប់ខ្ញុំអញ្ចឹងទៅខ្ញុំថាកូនអាហ្នឹងម្ហូបរបស់ខ្មែរយើងទេអាហ្នឹងម្ហូបរបស់ខ្មែរយើងគេញ៉ាំតែបើបរទេសគេអត់ញ៉ាំទេម្ហូបបរទេសមានអីផ្សេងអញ្ចឹងណាហើយខ្ញុំសួរថាមិនបងខ្លួនឯងយករឿងទៅប្រាប់គេថាគេចង់ប្រាប់ថាពងទាកូនហ្នឹងឆ្ងាញ់អីចឹងគេចង់និយាយទៅគេចង់ប្រម៉ូតម្ហូបគេទៅឲ្យពួកអាកាំងស្ដាប់មានណាអាកាំងថាអ្នកឯងញ៉ាំពងទាកូនអ្នកឯងអត់អាណិតវាអីណាចឹងទៅអូខ្ញុំថាអូខ្ញុំហួសចិត្តកូនខ្ញុំហ្មងទោះណាបងប្អូនពេលខ្ញុំនិយាយរឿងត្រឡប់ទៅលិនទីឲ្យរឿងពងទាកូននៃពងមាន់កូនដោយសារយើងនៅស្រុកខ្មែរយើងធ្លាប់និយាយអាពងទាកូនតែជាក់ស្ដែងយើងអត់បានញ៉ាំពងទាកូនយើងញ៉ាំអាពងមាន់កូនដល់ពេលចឹងទៅវាចង់ច្បល់ចូលគ្នាហើយកូនខ្ញុំអត់ដឹងថាស្អីពងទាកូនស្អីអាពងមាន់កូននេះដឹងតែអាហ្នឹងវាមានកូននៅខាងក្នុងហ្នឹងអីចឹងទៅហើយណាមួយទៅវានិយាយថាអាអេកបលូតគេហៅបលូតអាអេកអាពងមាន់មានកូននៅក្នុងហ្នឹងអញ្ចឹងណាដល់ពេលអញ្ចឹងខ្ញុំនិយាយរៀងម្ដងពងទាកូនម្ដងពងមាន់កូនដោយសារមាត់និយាយហ្នឹងគឺពងទាកូនទេប៉ុន្តែតាមពិតទៅអារបស់ទៀតពិតពងមាន់ដល់ពេលអញ្ចឹងវាចង់ច្បល់ចូលគ្នាកុំប្រកាន់ខ្ញុំណាបងប្អូនដោយសារតែខ្ញុំចង់និយាយបងប្អូនទាំងអស់គ្នាស្ដាប់ថាកូនខ្ញុំចេញប្រម៉ូទម្ហូបខ្មែរលើកដំបូងម៉ែហើយកប់ហ្មងប៉ុន្តែគេថាគេអត់ខ្វល់ទេគេនៅតែប្រាប់មិត្តភក្តិគេថាអាហ្នឹងឆ្ងាញ់ហើយទៅខ្ញុំថាថ្ងៃក្រោយកុំយកទៅនិយាយទៀតពួកអីការញ៉ាំប្រសាសមួយវាផ្សេងគ្នាអញ្ចឹងយើងបញ្យល់ប្រាប់កូនគេថាអូខេម៉ាក់គេអត់និយាយទៀតអីចឹងពេលខ្ញុំយករឿងហ្នឹងមកនិយាយប្រាប់ប្តីខ្ញុំគាត់សើចតែគាត់ថាកុំនិយាយទៀតកូនកុំឲ្យគេថាយើងញ៉ាំអាក្រក់មែនណាបងប្អូនសម្រាប់ជាតិផ្សេងវាយគេគិតអញ្ចឹងមែនហ្នឹងនិយាយទៅសាសមួយជាតិមួយញ៉ាំម្ហូបផ្សេងគ្នាយើងញ៉ាំបែបគេញ៉ាំបែបផ្សេងអីចឹងទៅណាញ៉ាំជាមួយពងមាន់កូនហើយកុំភ្លេចជូតមុខមួយនឹងសលៃជូតមុខអេសាព្រោះអីអាជូរហឹលប្រៃផ្អែមហ្នឹងហើយនឹងជាមួយនឹងអាពងមាន់កូនហ្នឹងគឺវាធ្វើឲ្យមុខយើងនឹងឡើងមុនណាបារម្ភជាមួយនឹងអាមុខមុនហ្នឹងហើយដោយសារយើងមានសលៃជូតមុខអេសានេះឯកទេសរបស់វាគឺបដោតទៅលើមើមមុខដែលគាត់មានមុនទូចមុនធំមុនកាមុនខ្ទុះអីណាប្រើវាទៅវាធ្វើឲ្យមុខយើងនឹងមានសណើមហើយធ្វើឲ្យមុខរបស់យើងនឹងបាត់ស្នាក់ស្នាមបាត់មុននៅលើផ្ទៃមុខទៀតផងបើសិនបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍កុំភ្លេចឆាតទៅ page ផ្សារធម្មជាតិ24អូខេបាយបាយជួបគ្នាវីដេអូក្រោយ